Cristiano Ronaldo បានក្លាយជាមហាសេដ្ឋីបាល់ទាត់ដំបូងគេជាប្រវត្តិសាស្ត្រទ្រព្យសម្បត្តិរបស់អតីតខ្សែប្រយុទ្ធ Manchester United និង Real Madrid ត្រូវបានជំរុញដោយការបន្តកងត្រារបស់គាត់ជាមួយនឹងក្លឹបអ្នកមាននៅទ្វីបអាស៊ី Al Nassr Cristiano Ronaldo បានក្លាយជាកីឡាករបាល់ទាត់ដំបូងគេដែលឈានដល់ឋានៈជាមហាសេដ្ឋីនេះបើយោងតាមការចេញផ្សាយដោយ Bloomberg Billionaire Index ចុងក្រោយបំផុតដែលបានវិតម្លៃទ្រព្យសម្បត្តិដ៏អស្ចារ្យរបស់កីឡាករប៉ូទុយហ្គាល់ក្នុងតម្លៃប្រមាណ $1.4 លានការកើនឡើងផ្នែកហិរញ្ញវត្ថុរបស់ខ្សែប្រយុទ្ធវ័យ40ឆ្នាំរូបនេះកើតឡើងបន្ទាប់ពីគាត់បានចុះហត្ថលេខាលើកិច្ចសន្យាថ្មីជាមួយនឹងក្រុម Al Nassr របស់អារ៉ាប៊ីសាអូឌីតកាលពីខែមិថុនាដែលត្រូវបានគេរាយការណ៍ថាមានតម្លៃជាង$400 លានBloomberg បាននិយាយទៀតថា Ronaldo រកបានច្រើនជាង$550 លានលើប្រាក់ខែពីឆ្នាំ2002ដល់ឆ្នាំ2023បន្ថែមដោយកិច្ចព្រមព្រៀងជាមួយនឹងក្រុមហ៊ុន Nike ដ៏យូរមួយទសវត្សរ៍ដែលមានតម្លៃជិត$18 លានជារៀងរាល់ឆ្នាំនឹងការយល់ព្រមដែលរកកម្រៃជាមួយនឹងក្រុមហ៊ុន Armani Gastro និងផ្សេងទៀតដែលបានបន្ថែមចំនួនលុយច្រើនជាង$175 លានដល់ទ្រព្យសម្បត្តិរបស់គាត់គូបញ្ជាក់ផងដែរថាការផ្លាស់ប្ដូររបស់ Ronaldo ទៅ Al Nassr ពី Manchester United ក្នុងឆ្នាំ2023បានធ្វើឲ្យគាត់ក្លាយជាកីឡាករដែលមានប្រាក់ខែខ្ពស់បំផុតក្នុងប្រវត្តិសាស្ត្របាល់ទាត់ជាមួយនឹងប្រាក់បៀវត្សរ៍ប្រចាំឆ្នាំ$177 លានស្មើនឹង$237.52 លានបូកនឹងប្រាក់រង្វាន់និងភាគហ៊ុន 15% នៅក្នុងក្លឹបអារ៉ាប៊ីសាអូឌីត Al Nassr របស់គាត់ផងដែរសូមជួយ follow page និង join channel Telegram ក្នុង comment ខាងក្រោមដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗនិងមានឱកាសឈ្នះរង្វាន់អាវជារៀងរាល់សប្តាហ៍